សួស្តីអ្នកទាំងអស់គ្នា Hello សួស្តីអ្នកទាំងអស់គ្នាដែលបានចូលមកមើលវីដេអូនេះអញ្ចឹងសូមអ្នកទាំងអស់គ្នាជួយចុច Subscribe ឲ្យខ្ញុំម្នាក់មួយផងបាទអូខេអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះខ្ញុំចង់ចែករំលែកនៅចំណេះដឹងតិចតួចទៀតទាក់ទងទៅនឹង download កម្មវិធី file Windows Original តែម្ដងអញ្ចឹងតើ file original file ហ្នឹងមានន័យយ៉ាងម៉េចបានន័យថា file original គឺ file ដែលគេមិនទាន់កែ file ដែលគេមិនទាន់ correct អញ្ចឹងនៅពេលដែលយើងមាន file ខ្លួនឯងប្រើគឺយើងអត់សូវមានហានិភ័យនៅលើ Windows Computer របស់យើងទេប៉ុន្តែបើយើងទៅ download យកកម្មវិធី file ដែលគេ correct ហើយដែលគេកែហើយរបស់គេយកមកប្រើវាអាចមានហានិភ័យច្រើនដែរបើគេចង់ធ្វើបាបយើងអញ្ចឹងអូខេតោះវីដេអូថ្ងៃនេះគឺខ្លីទេក្នុងការ download កម្មវិធី file ហ្នឹងតែម្ដងតោះអ្នកនរគ្នាបើចង់ដឹងថា download កម្មវិធីdownload file original របស់ Windows 10 នេះតើ download នៅកន្លែងណានៅ website ណាតោះតាមដានជាមួយខ្ញុំទាំងអស់គ្នាដូចតទៅអូខេដំបូងឡើយបងប្អូនសរសេរពាក្យ download Windows 10បងប្អូនសរសេរមកបន្ទាប់មកទៀតបងប្អូន copy អក្សរហ្នឹងដើម្បីយកទៅផាសនៅលើ Google របស់យើងតោះបងប្អូនបើក Google របស់បងប្អូនមកសម្រាប់ខ្ញុំគឺខ្ញុំប្រើជ្រោមខ្ញុំបើកជ្រោមអូខេនៅពេលដែលយើងមកដល់កន្លែងនេះហើយយើងឥឡូវនេះខ្ញុំសូមចុចសញ្ញាបូកមួយដើម្បីយកផ្ទាំងថ្មីអូខេអញ្ចឹងខ្ញុំសូមវាយ Google អូខេនៅពេលដែលយើងវាយ Google ហើយបងប្អូន copy ដែលសរសេរមិញហ្នឹងយកមកផាសនៅកន្លែងនេះមកអញ្ចឹងខ្ញុំសូមផាសដែលខ្ញុំសរសេរមិញហ្នឹងអូខេនៅពេលដែលខ្ញុំផាសហើយខ្ញុំសូមចុច Enter បងប្អូនចុច Enter ទៅអូខេនៅពេលដែលយើងមកដល់កន្លែងនេះហើយអញ្ចឹងបងប្អូននេះគឺជា file របស់វាគឺជា download Windows 10នេះបងប្អូនមើលនៅខាងក្រោមដែលគេសរសេរដាក់ថា download Windows 10 disk image ISO file Microsoft អញ្ចឹងនៅខាងលើវានេះគឺជា website របស់ Microsoft តែម្ដងអញ្ចឹងអូខេកុំឲ្យខាតពេលយូរតោះចុចចូលកន្លែង download Windows 10ហ្នឹងតែម្ដងមកអូខេនៅពេលដែលយើងចុចមកដល់កន្លែងនេះហើយគឺយើងចូលមកកាន់ website របស់ Microsoft តែម្ដងអញ្ចឹងនៅពេលដែលយើងចូលមកដល់កន្លែងនេះហើយតើយើងធ្វើកន្លែងណាទៀតបងប្អូនមើលម៉ៅរបស់ខ្ញុំនៅខាងស្ដាំនៅខាងលើឈៀងខាងលើបងប្អូនមើលសញ្ញាត្រេ3ចុច3នឹងបញ្ឈរហ្នឹងបងប្អូនចុចកន្លែងហ្នឹងមកនៅពេលដែលចុចហើយបងប្អូនរើមើលពាក្យ More Tool កន្លែងនេះ More Tool ហើយបងប្អូនមកខាងឆ្វេងមកបងប្អូនរើមើលពាក្យ Developer Tool ខាងក្រោម Developer Tool ហ្នឹងហើយបងប្អូនរកឃើញបងប្អូនចុចកន្លែងហ្នឹងមកអូខេបន្តមកទៀតបងប្អូនទៅចុចកន្លែងសញ្ញាចុច3នឹងដដែលមកនេះបងប្អូនចុចកន្លែងសញ្ញាចុចហ្នឹងត្រេហ្នឹងបញ្ឈរ3នឹងដដែលមកដល់ពេលបងប្អូនចុចឲ្យបងប្អូនរើសយក More Tool ដដែលមកបន្តមកទៀតបងប្អូនរើមើលពាក្យ Network Condition កន្លែងនេះ Network Condition អូខេបងប្អូនចុចកន្លែងហ្នឹងមកនៅពេលដែលបងប្អូនចុចកន្លែងហ្នឹងបានហើយបងប្អូនមើលម៉ៅរបស់ខ្ញុំនៅខាងក្រោមនេះកន្លែង text នេះអញ្ចឹងបងប្អូនត្រូវដក text ហ្នឹងចេញមកកុំឲ្យវា text កន្លែង text ហ្នឹងគេសរសេរដាក់ថា select automatic អញ្ចឹងបងប្អូនដក text កន្លែងហ្នឹងចេញមកអូខេនៅពេលដែលបងប្អូនដក text ហើយអញ្ចឹងបងប្អូនវានឹង load អាផ្ទាំងនៅខាងក្រោមបន្ទាប់អាដក text ហ្នឹងឲ្យយើងមើលទៀតអញ្ចឹងបងប្អូនឃើញអក្សរកន្លែងនេះគេសរសេរដាក់ថា BlackBerry BB10 អញ្ចឹងបងប្អូនចុចកន្លែងហ្នឹងមកបន្ទាប់មកទៀតបងប្អូនរើសយកកន្លែងខាងលើនេះអក្សរខាងលើនេះគេដាក់ថា
BlackBerry អញ្ចឹងបងប្អូនចុចកន្លែង BlackBerry ដក BB 10ហ្នឹងមកបងប្អូនចុចកន្លែងសញ្ញា BlackBerry ហើយដកហើយអក្សរ BB 10បងប្អូនចុចកន្លែងហ្នឹងមកអូខេយើងចុចកន្លែងនេះប៉ុណ្្នឹងហើយបន្តមកទៀតបងប្អូនមើលម៉ៅរបស់ខ្ញុំបងប្អូនមកកន្លែងនេះដើម្បី refresh វាមួយចោល refresh វានឹងដើម្បីឲ្យវាចូលទៅកាន់កន្លែង download Windows នឹងតែម្ដងអូខេបងប្អូនចុចកន្លែង refresh ហ្នឹងមកអូខេនៅពេលដែលបងប្អូនចុចឲ្យបងប្អូនអូសវាឡើងមកក្រោមទីវាចុះមកក្រោមមកបងប្អូនរកកន្លែងនេះគេដាក់ថា select edition បានថាកន្លែងដែលឲ្យយើងនឹង select យក Windows ដែលយើងចង់បានអញ្ចឹងបងប្អូនចុចកន្លែងហ្នឹងមកបន្តមកទៀតបងប្អូនរើយក Windows 10នៅខាងក្រោមគេបង្អស់ហ្នឹងមកបន្តមកទៀតបងប្អូនចុច confirm នៅពេលយើងចុច confirm ហើយបងប្អូនត្រូវតែរើសយកភាសាខាងនេះគេសេដាក់ថា select the product language អូខេនេះនៅខាងក្រោមនេះ choose one ឲ្យយើងជ្រើសរើសយកភាសាមួយដែលយើងប្រើអូខេពេលបងប្អូនចុចហើយបងប្អូនរើសមើលយកភាសាអង់គ្លេសព្រោះយើងប្រើភាសាអង់គ្លេសអញ្ចឹងជាទូទៅគឺគេប្រើអង់គ្លេសបងប្អូនចុចកន្លែងអង់គ្លេសហ្នឹងមកនៅពេលដែលចុចអង់គ្លេសហើយបងប្អូនចុច confirm អូខេនៅពេលដែលបងប្អូនចុច confirm ហើយវានឹងចេញកន្លែង download ឲ្យយើង download តែម្ដងខាងលើនេះគេដាក់ថា32 bit download ខាងក្រោម64 bit download អញ្ចឹងកន្លែងនេះសម្រាប់កុំព្យូទ័ររបស់បងប្អូនដែលកុំព្យូទ័ររបស់បងប្អូនប្រភេទ32 bit បងប្អូន down អាខាងលើនេះបើកុំព្យូទ័ររបស់បងប្អូន64 bit បងប្អូន down អាខាងក្រោមអញ្ចឹងអ្នកដែលគាត់អត់ទាន់ចេះមើលអា32 bit 64 bit ហ្នឹងឥឡូវខ្ញុំសូមប្រាប់កន្លែងមើលបន្តិចអូខេបងប្អូនរកមើលកន្លែង PC របស់យើងមកកុំព្យូទ័ររបស់យើងមកបងប្អូនចុចម៉ៅខាងស្ដាំណាកុំចុចម៉ៅខាងឆ្វេងចុចម៉ៅខាងស្ដាំមកបងប្អូនរើសយកខាងក្រោមចុចយកពាក្យ property បងប្អូនចុចកន្លែងហ្នឹងមកបន្តមកទៀតវានឹងចេញផ្ទាំង system ប្រភេទកុំព្យូទ័រឲ្យយើងមើលតែម្ដងនេះបងប្អូនមើលកន្លែង system Thai ហ្នឹងបងប្អូនមើលបញ្ជួរហ្នឹងទៅឃើញ64 bit អញ្ចឹងបានន័យថាកុំព្យូទ័ររបស់យើងហ្នឹងគឺ64 bitអញ្ចឹងយើងទៅ download នៅកម្មវិធី Windows 10 មិញហ្នឹងយើង download យក64 bit អូខេតោះចូលទៅ website របស់យើងមិញហ្នឹងមកអូខេអញ្ចឹងកុំព្យូទ័ររបស់បងប្អូនប្រហែលបងប្អូន down ទៅអញ្ចឹងកុំព្យូទ័ររបស់ខ្ញុំគឺ64 bit អញ្ចឹងខ្ញុំសូម down យក64 bit តែម្ដងនៅពេលដែល down ហើយបងប្អូនរើសទីតាំងទៅដែលបងប្អូនគិតថាបងប្អូនទុកកន្លែងណាសួរបងប្អូនទុកទៅសម្រាប់នោះគឺខ្ញុំទុកលើ desktop តែម្ដងអញ្ចឹងខ្ញុំសូមចុច down ចុច save ហើយព្រោះ file Windows 10 ហ្នឹងគឺទំហំវាគឺ 4G អញ្ចឹង download ប្រហែលជាយូរដែរប៉ុន្តែបើអ៊ីនធឺណិតរបស់បងប្អូនលឿនមេធំអាហ្នឹងយើងអាច down ក៏បានឆាប់តាមនឹងដែរអញ្ចឹងអូខេបន្ទាប់មកខ្ញុំចុច start download អូខេអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេព្រោះអញ្ចឹងខ្ញុំសូមបិទចោលព្រោះខ្ញុំបាន down កម្មវិធីហ្នឹងទុកហើយអញ្ចឹងខ្ញុំសូមផាសហើយខ្ញុំសូមចុចខ្វែងបិទអូខេអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ការ download file original Windows 10 របស់ Microsoft តែម្ដងអូខេអញ្ចឹងអ្នកនរគ្នាសូមជួយចុច subscribe channel របស់ខ្ញុំមួយមកដើម្បីនឹងទទួលបាននូវវីដេអូថ្មីព្រោះនៅមានវីដេអូថ្មីជាច្រើនទៀតដើម្បីចែករំលែកឲ្យអ្នកទាំងអស់គ្នាបានដឹងអញ្ចឹងប៉ុន្តែវីដេអូរបស់ខ្ញុំមនុស្សមួយចំនួនគាត់បានដឹងហើយអញ្ចឹងមនុស្សមួយចំនួនគាត់មិនទាន់បានដឹងប៉ុន្តែវីដេអូរបស់ខ្ញុំដែលខ្ញុំធ្វើនេះគឺចែករំលែកទៅអ្នកដែលគាត់មិនទាន់បានដឹងមិនទាន់បានចេះអញ្ចឹងតែសម្រាប់អ្នកដែលគាត់បានដឹងហើយអានេះសូមអភ័យទោសឬក៏មានកំហុសខុសឆ្គងកន្លែងណាសូមខន្តីអភ័យទោសពីបងប្អូនទាំងអស់គ្នាផងដែរបាទអូខេអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេសំណាងល្អអ្នកទាំងអស់គ្នាចាំយើងជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ